ចាញ់ចាំវិញញ៉ាំលក់មកក្លោឲ្យខ្ញុំហ្មងตอนนี้ป้อนแผลตอน
បងចាំងកាលនេះមកឡៅមកខ្មែរសិបសាតហ្មងមកឡៅមកមកឡៅ7500អ្នកលក់ខ្មែរអង្គរសតហ្មងមិនមែនឥណ្ឌាទេឥណ្ឌាគេឥណ្ឌាគេគេលក់នំមុំលក់ឥណ្ឌាចាំលៀនលៀនលក់នំខ្មែរណាបាទណាគ្រូដល់ស្តង់ដល់ហើយបងបាយដៃចាំងស្តង់មុំនៅស្តង់ថ្ងៃនេះហ្នឹងក៏ដូចជាមានកម្មវិធីនេះទៅបំបារមីទៅស្តីចប់ក៏ប្រ